ខេសួស្តីបងប្អូននឹងបងប្អូនថ្ងៃនេះមកវាលទៀតហើយតែមកនេះមកមើលទឹកស្រែទេបងប្អូនតែអពីរបស់ខ្ញុំហ្នឹងវាក៏មកដល់នេះស្រាប់តែឃើញតែមួយបោលទៅក្នុងព្រៃនេះហើយមួយទៀតនៅហិតខ្លួននៅខាងក្រៅតែមិនដឹងថាវាឃើញស្អីទេមើលមើលលើវាព្រុសផងឲ្យផងអូខេលើអនុព្រុសខាងក្នុងហ្នឹងដល់ជូបស្អីបងប្អូនហើយគុំស្អីនេះវារៀងញ៉កញ៉ាក់ទៀតស្អីព្រៃបងប្អូនចឹងរៀងពិបាកមើលឃើញស្អីមើលឃើញព្រំអីស្អីចេះរុកស្អីវាមិញអូនេះទៅណាទៅដែរចុះឯងមកឃើញរងឃើញអានោះវាមិនដែរព្រុសអញ្ចឹងโอเคបងប្អូនថ្ងៃវីដេអូខ្ញុំថ្ងៃនេះមានតែប៉ុណ្ណឹងទេដោយសារស្រីនឹងវាញុកញាក់ពេកហើយណាមួយខ្ញុំម្នាក់ឯងក៏ពិបាករកពិបាកមើលវាអញ្ចឹងទៅមិនដឹងថាសត្វអីទេខ្ញុំព្យាយាមរកមើលដែរតែរកមិនឃើញថ្ងៃបងប្អូនសង្ឃឹមថាជួបគ្នាវីដេអូក្រោយទៀតโอเคបាយបាយ